ប្រជ cè... ាពលរដ្ឋ២អ្នកប្ត the ីប្រពន្ធបានដាក់ពាក្យបណ្តឹងនាយប៉ុស្តិ៍នគរបាលចាក់អងរ៉េលើម្នាក់ឈ្មោះថាជីរតនាដែលបានប្រៅអំពើហិង្សាដាក់ពួកគេកាលពីយប់ថ្ងៃទី29ខែមិថុនាឆ្នាំ2022ទៅចៃសង្កាត់ចាក់អងរ៉េលើឲ្យជួយដោះស្រាយលើបញ្ហានេះនេះបើយោងតាមពាក្យបណ្តឹងរបស់ពលរដ្ឋ២អ្នកនោះដែលអង្គភាពសារព័ត៌មាន SBM News ទទួលបាននៅព្រឹកថ្ងៃទី1ខែកក្កដាឆ្នាំ2022។ មូលហេតុដែលធ្វើឲ្យប្តីប្រពន្ធពីរនាក់នោះឈានដល់ការដាក់ពាក្យបណ្តឹងលោកនាយពោះនគរបាលចាក់អង្រែលឺម្នាក់នោះគឺការពីរជប់ថ្ងៃទី29ខែមិថុនាពួកគេទាំងពីរនាក់នោះបានឆ្លោះទាស់តែងគ្នារហូតដល់ប្រពន្ធបានរត់ចេញទៅក្រៅបន្ទាប់មកបារះជាប្តីក៏បានរត់ដេញតាមប្រពន្ធលុះដល់ចម្ងាយផ្លូវ60ម៉ែត្រក៏មានមន្ត្រីនគរបាលចំនួនជាច្រើននោះមានមន្ត្រីពោះនគរបាលម្នាក់មកសាកសួរបារះជាប្តីនោះថាតើស្គាល់អាចអង្អងអត់ នឹងសូថារកទិញឆ្នាំញៀនប៉ុន្តែបារោះនោះបានឆ្លើយតបវិញថាខ្លួនអត់ស្គាល់អាចឆ្អឹងទេហើយខ្លួនមិនមែនជាអ្នកលក់ឆ្នាំញៀនទេបន្ទាប់មកទៀតមន្ត្រីប៉ូលិសនគរបាលម្នាក់នោះបានអូសនឹងវ័យបាររម្នាក់នៅក្នុងព្រៃក្បែរផ្លូវ60មែនក្រោយមកស្រ្តីដែលជាប្រពន្ធកោរត់មកទាន់នឹងស្រែកសូថាហេតុអ្វីមួយដេចនីប៉ោសនោះវ័យប្តីរបស់នាងអញ្ចឹងប៉ុន្តែស្រាប់តែនេះប៉ោសនោះបានឆ្លើយថាកុំចេះរួចហើយក៏ធាក់រូបនាងមួយជើងត្រូវចំពោះទាំងដែលនាងកំពុងតែមានផ្ទៃពោះជាង8ខែមកហើយបណ្តាលឲ្យនាង គឺចកចំនឹងបន្សល់ຕົកនៅស្នាមនៅលើពូភ្លាមភ្លាមនោះ បរោះដែលជាប្តីក៏បាននាំប្រពន្ធរបស់ខ្លួនមកពិនិត្យនៅមន្ទីរពេទ្យតែគ្រូពេទ្យបញ្ជាក់ថាភ្លាមភ្លាមគឺមិនអាចពិនិត្យដឹងច្បាស់ពីសុខភាពកូននៅក្នុងផ្ទៃនោះទេគឺគ្រាន់តែរង់ចាំរយៈពេល2ពី3ថ្ងៃទៀតទើបអាចពិនិត្យដឹងពីបញ្ហាសុខភាពកូនក្នុងផ្ទៃនៅក្នុងពាក្យបណ្ដឹងដែលភ្នាជូនចៅសង្កាត់ចាក់អងរ៉េលើជូនរងគ្រោះទាំងពីរអ្នកប្តីប្រពន្ធបានសំណូមពរឲ្យលោកចៅសង្កាត់ចាត់វិធានការចំពោះលោកនីពោសរួមទាំងមន្ត្រីក្រមអវាទទៅតាមនីតិវិធីនៃច្បាប់ជុំវិញបញ្ហា ជាអតចអังกฤษលើខានមានជ័យបានថ្លែងមកកាន់អង្គភាពសារព័ត៌មាន SBM តាមទូរសាពថាលោកបានទទួលពីបណ្ដឹងពីជនរងគ្រោះពីអ្នកប្តីប្រពន្ធនោះហើយរួចហើយក៏បានបញ្ជូនពីបណ្ដឹងនិងរៀបការទៅអធិការដ្ឋាននគរបាលខានមានជ័យលោកចៅសង្កាត់ជាអងរ៉េលើរូបនោះបាននិយាយយ៉ាងខ្លីថាយើងចាំបន្តដឹកនាំក្នុងការឯកភាពពីលោកអភិបាលប្រធានគណៈប្រជាការឯកភាព